បាទគឺការបង្ហាញទៅតាមទៅនឹងស៊ីនបាក់ស្រូវលក្ខណៈបុរាណវាខ្លាយទៅជារបស់បុរាណហើយយើងបើយកទៅប្រើក៏អាចធ្វើការបានតិចអានេះជំហានដំបូងនៃការកែច្នៃម៉ាស៊ីនបោកស្រូវអញ្ចឹងពេលបច្ចុប្បន្នគឺគេធ្វើទំនើបជាងនេះអញ្ចឹងរបស់ដែលពីមុនមកដែលវាអត់ទាន់ទំនើបគឺខ្លាយទៅជារបស់បុរាណកាប់ទៅម៉ាស៊ីនវាគឺនៅដំណើរការគ្រប់ទុកចោលលេខតែមានចកលេខមកចាងដងផលិតនៅប្រទេសចិនកន្លងប្រហែល18សេះកាប៉ាស៊ីធីកន្លង3តោនជ
បបិឆេះស្រួលព្រោះអត់សិនស្រួលបាយជារបស់បុរាណហើយបាននៅនេះវាទុកចោលថាប្រៃដែរមានឮសំឡេងដល់លោកយំអូThank you.
ិសភាពព្រៃក្រោយផ្ទះចាក្រឹកពុស្សាប់